trai nó có ba sọc xà la cài mình nè taxi sờ vắng bánh bún crop nâng cùng riêng sầm lấp nè cả sạch nè xa quan miền mình nè không chấm nào bay nè tờ bàn mình trai nó có ba sọc xà la cài mình nè chả chim mà tôi vô cầm phơn a ca swipe bot cùng riêng bánh sầm lấp nó không đẹp bọc luôn bàn to pi cho tờ sườn non và chìm bọt cài mình trai nó có ba rục nút bánh bọc sợi bún crop cà phê pet mày mày cần lòng tử จากการกลุ่มเรียมบังสำหรับนี่คือการล้างในเงี้ยไงติดดับใครเมษามาสมัยจะนับแต่ระบาดจนในโรงครัวชุมทางอกตู้เพชรปล่อยอายุสายสมัยชั่งเนมเชียร์แผนเงี้ยซาปอนเมียนกัมพูชีอภิวัตสักขนมพรมโอโรเอลคมสังกัดสลักใครจะบัตรตามประพบปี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 ป
ជាមន្ត្រីនគរបាលប្រចាំនៅស្រុកសាឡាក្រៃបាននាំគ្នាផឹកស៊ីស្រវឹងជាមួយនឹងមិត្តភ័ក្តិរួចក៏យកកំភ្លើងអាកាសស្វ័យបត់បាញ់ចូលក្នុងផ្ទះប្រជាពលរដ្ឋមួយកន្លែងចំនួន 4គ្រាប់នៅក្នុងភូមិចាអូរអិលឃុំស្ទឹងកាច់ស្រុកសាឡាក្រៃ ចាប់បន្តពីទទួលដំណឹងពីប្រជាពលរដ្ឋនៅវិលាម៉ោង 1:30នាទីរសៀលថ្ងៃទី10ខែមេសាឆ្នាំ2016ចាប់ភ្នាក់ងារសារព័ត៌មានមាន3ស្ថាប័នដែលរួមទាំងជនរងគ្រោះផងចាប់បានចាប់ទៅសួរនាំដល់ផ្ទះជនរងគ្រោះចាលោកភ្នាក់ងារសារព័ត៌មានចំនួន2ស្ថាប័នបានត្រឡប់ទៅផ្ទះវិញស្រាប់តែជនសង្ស័យជាមេប៉ោះរូបនោះបានស្ពីកំភ្លើងជាម៉ូតូចូលមកក្នុងផ្ទះជនរងគ្រោះចារួចក៏ផ្ចង់គំរាមបាញ់សម្លាប់តែម្ដង ចាចនរងគ្រោះរូបនោះបានរៀបរាប់ថាបន្ទាប់ពីមន្ត្រីនគរបាលរូបនោះយកកំភ្លើងផ្ចង់បាញ់សម្លាប់ខ្លួនចាខ្លួនលោកនៅលងាយថ្ងៃដដែលលោកក៏បានទ្រសັບទៅលោកញឹកថុលអធិការនគរបាលស្រុកសាឡាក្រៃតែលោកសូមសម្រួលគ្នាហើយខាងលោកក៏បានប្រាប់ថាទុកឲ្យច្បាប់ជាអ្នកដោះស្រាយចាលោកថាបន្ទាប់មកលោកក៏បានតាក់ទងទៅលោកជាចន្ទិនស្នងការនគរបាលខេត្តប៉ៃលិនដើម្បីឲ្យចាត់ការទៅលើកូនចៅរបស់ខ្លួនតែលោកស្នងការថាចាស្នងការគ
khang lok mun sok chat chompoh ka kumriem yo kompleung samlap khluon no lai cha ko lok nang dak pi bandang to kan anya thok khaet dambei chap chai to tam nitevithi.